ទៅកាន់ផេសជ្ជៈប៉ៃកំឡាំងក្រនសានកំផៃមកពីកូរ៉េខាងត្បូងឯព្រះមនីស្ដាអត់មានមីស៊ីលីក្រនសានចាំរកតិចមកនៅក្នុងបណ្ណាមីនីម៉ាត plek បន្តខំប្រើពេលទៀតបាញ់ plek បន្តពីលើអសជីបញ្ជាក់ថាមកពល you know ពេលមនីដែលមានថាមកពលតើមានទៀតយូសួរថាទៀតបាញ់មកពីអីមកពីអី boss មកពីប៉ោបោបោប៉ោដកហ្នឹងហើយពេលនឹងជួគ្នាបានចេញជាសញ្ញាហ្នឹងសំខាន់ខំខ្លាំងបើកំឡាំងក្រើនសានយះឆ្ងាញ់ខ្លាំងបើកំឡាំងក្រើនសានណាអនុដាក់ឯងក៏ជាក្រើនសានមកពីកូរ៉េកូរ៉េខាងត្បូងក៏ជាក្រើនសានណាព្រះមនីស្ដាប់ Do you want to join ទៅបាច់ worry ទេណាតាក់តងលេខទូរស័ព្ទគឺ012 9031នេះសិនជួនឲ្យគេជួនកុំខ្វល់ទៀតចាជួន don't worry ជួន you know ជួន linkមិនឡើងយេ you know អីចាចាងអត់គាត់ទៅកាន់ស្កតថ្នាក់ខ្មែរអត់តនអស់ទៀតអី spot មកកណោស្កតថ្នាក់ខ្មែរអ្នកគាត់ spot ស្កតថ្នាក់ខ្មែរសំខាន់ណាចាអូឥឡូវស្កតថ្នាក់ហ្នឹងសម្រាប់ខ្ញុំក៏ប្រត់ដែរប្រិមិតស្កតថ្នាក់ខ្មែរល្អជាងស្កតសស្កតសគឺដឹងតាពលមកពឹសមកពឹសខ្លាំងសម្រាប់មហារីកតាំងពីលោកគ្រូនិយាយថាស្កតសអាចលៀងអីគេតែយើងក៏ពឹងស្កតថ្នាក់ដល់តែពឹងស្កលថត់ជួបអាស្កលថត់ចង្រៃទៀតស្កលណោតយកស្កលសតទៅមានអាក្រុមហ៊ុន signature នេះវាចេញមកបោះត្រាវា signature ថារបស់ប៉ិតរបស់ប៉ិតមិនដែរអូយឈ្ងុយលោកគ្រូឈ្ងុយមែនតើម្សិលមិញគេយកទៅដាក់ហាងខ្ញុំហើយឯងតែដល់ពេលឲ្យខ្ញុំបើកមើលគឺវាឈ្ងុយខ្ញុំដូចតែពេលហាត់ទៅវាមានអារម្មណ៍ថាដូចកាលយើងនៅទូចព្រោះខ្ញុំនៅទូចអំខ្ញុំគាត់អ្នកធ្វើស្កលហើយខ្ញុំអង្គុយឆ្កឹះស៊ីរហូតដល់ជាប់ផ្ទះផ្ទះហ៎អញ្ចឹងគឺវាឈ្ងុយដូចរសជាតិពីដើមអញ្ចឹងកាត់ដើមថ្នោតយកមកដុតនឹងមែនចាអត់ទេអ៊ំខ្ញុំដុតអីគេនោះចាហ្នឹងហើយចាំតាក់តងទៅខាងក្រុមហ៊ុនស្កតថ្នោតខ្មែរចា0899171178ចានឹងអរគុណតែកាន់អង្គខ្មែរផលិតអ្នកគាត់ត្រូវការទិញអង្គធម្មជាតិអត់មានដាក់សារធាតុគីមីគឺអង្គខ្មែរផលិត012500400ចាដំណឹងក្នុងប្រទេសចាយ៉ាព័ត៌មាននៅក្នុងប្រទេសយកឲ្យជាការបន្តិចអូខេយកព្រីមិសិនព្រីមិសិនចានេះលោកគ្រូសុំព្រីមិតបើយើងគាត់តាក់តងមកសុំចូលរួមបន្តិចបានការបឋមពីរ៉ាហ្វអយមិញហ្នឹងឬធីមកាងាររបស់យើងឆ្ងល់ច្រើនថាហេតុអីក៏ម្ដងហ្នឹងឃឹមចង្អុនដូចរៀងប្រមតាមត្រាំទូបីហើយទៅជួបណាក៏មកអីអញ្ចឹងណាគាត់ថាតាមប៉ាត់គាត់បានមើលព័ត៌មានហ្នឹងដែរគឺគឹមចង្អុនមកជួបជាមួយត្រាំហ្នឹងគឺដើម្បីពិភាក្សាគ្នាដើម្បីឲ្យត្រាំដកអាវុធនុយក្លេអ៊ែរហ្នឹងចេញពីទ្វីបរបស់កូរ៉េចាគាត់ថាមិនមែនតែម្ដងទេដូចជាការទៅសិង្ហបុរីហ្នឹងក៏ចរចាដែរតែក៏ប្រហែលថាហ្នឹងឯងគាត់ថាបើទៅអាមេរិកទៅដូចជាអត់មានការសន្យាអីលក្ខណៈជាដុំកពួនឲ្យកូរ៉េទុកចិត្តណាអញ្ចឹងបានមកប្រទេសវៀតណាមហ្នឹងក៏កូរ៉េសុកចិត្តមកតាមដែរដើម្បីឲ្យដកអានឹងចេញតែនៅតដែរច្រឡំអាគីម៉ាយច្រឡំអីអាគីម៉ាអត់មានអត់មានត្រអាត្រាំទេត្រទេញ៉ៃញ៉ៃអាគីម៉ាមកណោមកវាដោយប្រាប់ចឹងគឺមកមើលវៀតណាមដែលវាធ្វើអាមេរិកកាត់ជា2នេះនៅកូរ៉េខាងត្បូងអញ្ជើញដែលធ្វើអាមេរិកកាត់ជា2នេះតើវាជាប់គ្នាយមកយ៉ាងម៉េចអ្វីហេតុអីបានជាវៀតណាមវាចម្រើនលូតលាស់ហេតុអីបានជាកូរ៉េខាងជើងវាមិនចម្រើនលូតលាស់វាទៅតាមអាត្រាំខ្លះដើម្បីឲ្យអាត្រាំនឹងវាបើកទ្វារកុំ sanction កុំអីគេខ្មែរយ៉ាងអីកុំផ្ដាច់កុំអញ្ចឹងមែនដាច់មិនកុំអីsanction ដូចជារឿងហួវៃរឿងអីដែលនិយាយព្រឹងមិញចង់ងាប់នេះអញនឹងយល់ទៀតមែនចាមើលអធិប្បាយលឿន sanction ឈប់ boss check អើយគឺអីដែលប្រទេសហ្នឹងរស់ស៊ីស៊ីសងជាមួយនឹងប្រទេសណាវាហាមចានិយាយតែគេធ្វើមិនពេញហាមតែឯងតែតាទិញប្រេងនេះក៏រឿងមួយអញរបៀបដូចចាយណាចាវា mafia ពិភពលោកនេះគាត់ចង់ធ្វើបាបណាគេអញ្ចឹងហើយប្រទេសហ្នឹងលោកអីវាកំពុងធ្វើបាបយើងមកស្រុកខ្មែរនេះយល់ណាអានេះរឿងធំណា
ចឹងវាអត់ព្រមវាអត់ព្រមមាននៅតែបិទដង្ហើមរបស់កូរ៉េខាងជើងដដែលផ្ដាច់គេហ្មងអត់ឲ្យគេមានដង្ហើមរស់នឹងគឺអាតួឯករបស់អស់លោកស្រុកខ្មែរត្រូវយល់មកទៀតមកចាលឿនតិចចាគាត់នេះសុំតើលោកគ្រូសុំពីខាងព្រះមនីស្ដាប់គាត់តាក់តងមកបន្តិចគាត់ថា sanction ហ្នឹងដូចរបៀបគេហៅផ្អាកដូចមួយអីចឹងហ្នឹងតែភាសាខ្មែរអាចំតួចំខ្លួននេះគេហៅអីអាឬបង្ខាំងមិនមែនបង្អាក់បង្ខាំងអីទេមែននេះតោះតទៀតទៅចាគេលោកគ្រូសុំបកមកព័ត៌មាននៅក្នុងស្រុកខ្មែររបស់យើងវិញចាគឺដែលកាលពីម្សិលមិញហ្នឹងគឺនៅក្នុង page របស់យើងខ្ញុំបានធ្វើព័ត៌មានហ្នឹងលោកគ្រូតាក់តងនឹងរឿងក្មេងសាសនាដែលគាត់ផ្លាស់លបងនៅកិច្ចសាលានឹងសាលាទូពុំណាកុំនិយាយរឿងហ្នឹងឯងចប់ចប់ទៅក្មេងចាពួកឯងក៏ផ្លោះដូចតែគ្នាខ្ញុំដើរតាមលបងធំទៅអញទៅខ្ញុំមិនផ្លោះឯងសិតតែលួចដើរគេទៀតគ្រូដាក់ឡើងធំត្រូវអត់អាចផ្លោះឯងអឺយើងផ្សេងតោះកុំនិយាយហ្នឹងហ្នឹងឯងអញ្ចឹងខ្ញុំសុំតែក្រសួងឲ្យគេឥឡូវឯងសួរជនបាត់ចាតែគាត់ទៅចេញការពីមិនសុំសុផារ៉ាអត់ទេមែនទេលោកគ្រូតោះនឹងកាវិវត្តជនបាត់ផ្សេងទៅព័ត៌មាននេះសិនចាហេគេកំពុងនិយាយហាងនេះសំប្រែមិនបើយើងគាត់ចូលរួមបន្តិចសិនដែរលោកគ្រូនិយាយគេពាក្យមិញហ្នឹងលោកគ្រូចង់ហ្នឹងហើយក៏ប្រាប់ថាតនកម្មអឺអញ្ចឹងចាប្រែមិនគាត់តាក់តងមកប្រាប់អូខេប្រែតនកម្មយើងមកតនកម្មស្អីអាគេអាយគេមានទោសស្អីអាយទៅដាក់តនកម្មគេចាគេថាខុសហើយអាយស្អីអាយមកអាយតឡាការមកពីមកពិភពណាបងជាអ្នកណាប្រទេសគេអាយករីអាយមានសិទ្ធិទៅដាក់ដំណកម្មគេព្រោះវៃរស់ស៊ីជាមួយនឹងអាប្រទេសមួយដែលជាសត្រូវមួយឯងហ្នឹងឯងទៅចោលតាហួរវៃហ្នឹងវាអាក្រក់ឯងទៅចាប់គេជាដំណាំខ្មាំងខ្លាចគេបានក្នុងគុនថៃក្នុងគុនឥណ្ឌាអីចឹងហ៎ចាដូចនិពន្ធគុននេះលោកគ្រូមិញព្រះមតេមិនសួរដែរតាគាត់ថាភិកច្រើនប្រទេសដែលត្រូវបានអាមេរិកបាយជា2ហើយអីចឹងទៅដល់ពេលហាអាមេរិកចូលមកធ្វើតួឯងហើយច្រើនតែប្រទេសហ្នឹងនៅក្រោមរបបរបស់អាមេរិកអញ្ចឹងវាធ្វើយ៉ាងណាជួយនៅក្រោមទៀតអត់ក្រៃខាងជើងអាចនៅក្រោមអាមេរិកដែរទៀតអឺដូចប្រវត្តិសាស្ត្រវាមានមកហើយដូចហ្នឹងដូចនិយាយមិញហ្នឹងវៀតណាមក៏មិនមែនភ្លើអាក៏រឿងជាក៏វាមិនដែរថាវាមិនភ្លើទេវាមានមិនព្រមធ្វើអីញញយតាមដែរឯងមិនជាតាមដែរឯងប្រាប់ថាឯងទៅឈប់អានេះទៅអញឲ្យឯនេះគេមិនឈប់ហ្នឹងហើយមកតទៀតចាហ្នឹងឯងលោកគ្រូនេះពីខាងលពូនៅខាងក្រសួងអភិវឌ្ឍន៍ជនបទឈ្មោះថាលពូអុករាបុនចាតែគាត់បានចេញមកលោកគ្រូកាលពីម្សិលមិញហ្នឹងគាត់ប្រាប់ថានៅស្រុកខ្មែររបស់យើងចន្លោះពីខែមេសាទៅខែឧសភាហ្នឹងគឺចេញឲ្យប្រជាពលរដ្ឋរបស់យើងត្រៀមខ្លួនទាំងអស់គ្នាព្រោះកម្ដៅហ្នឹងគឺកើនពី40ទៅ50ហ្នឹងអូយអូយច្រើនណាអឺគាត់50ងាប់ហើយអត់ផ្អែមព័ត៌មានឡើយល្បីពេញហ្នឹងជាធម្មតាខែ5គឺជាខែវស្សាខែភ្លៀងកក់ខែដែលប្រជាពលរដ្ឋចាប់ផ្ដើមជួបរស់សែណាគាត់លុយវាផ្លាស់ប្ដូរតាំងពី42អីហ្នឹងយើងមិនទទួលបានដល់50មែនណាEl Niño ពួកឯងដឹងថាគាត់បាននិយាយថាកាលពីឆ្នាំ2016ហ្នឹងស្រុកខ្មែរបើយើងក៏ជួបបញ្ហាហ្នឹងម្ដងដែរដែលមានបញ្ហាគ្រោះរាំងស្ងួតតែវាអត់ខ្លាំងដូចក្នុងអំឡុងឆ្នាំនេះហើយឆ្នាំនេះអាចខ្លាំងជាងតើបានជាក្រសួងអភិវឌ្ឍន៍ជនបទហ្នឹងគាត់ចេញសេចក្តីប្រកាសអភិជីវរដ្ឋបើយើងត្រៀមជីកស្រះត្រៀមអីនិយាយថាត្រៀមទុកឲ្យហើយទុកសម្រាប់ប្រើប្រាស់ពួកឯងអាចនឹងមានអាកាសធាតុវាក្តៅលើពីការរំពឹងទុករបស់គេមកគេជាកមកលោកគ្រូមានរឿងធំក្រសួងធំលោកគ្រូធំមែនតើពួកឯងក្រសួងគឺគាត់ចេញមកអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់ហ្នឹងគឺទី1គឺពិនិត្យមើលដងស្រះឬក៏រកវិធីយ៉ាងម៉េចដោះស្រាយបញ្ហាទឹកបើសិនជាវារីងឬក៏វាស្ងួតដោយប្រការណាមួយអញ្ចឹងលោកគ្រូឲ្យប្រយ័ត្នប្រយែងជាមួយនឹងសុខភាពឲ្យបានខ្លាំងមែនទែនព្រោះដោយសារតែអាកាសធាតុគឺវាឡើងកម្ដៅខ្លាំងបងប្អូនយើងឈប់ធុងបាសពីថ្ងៃហ្នឹងទៅចា៎យើងឈប់ផឹកស្រាពីថ្ងៃហ្នឹងទៅជីកដងបានហើយជីកបាដាលដងបាដាលចា៎បើបងមកឈប់ថ្ងៃហ្នឹងរលួយដែលសំបានខ្លះបោកជាមួយយើងឈប់អបាយមុខ
ចា៎អាសុខភាពរបស់ល្បាយស្រែស៊ុបស្រាសុខភាពហ្នឹងយើងឈប់អាហ្នឹងតាប្រហែលខែយើងសល់លុយប្រហែលបូកមួយលុយយើងមានជីងដងបដាលបានហើយចា៎បងមកត្រូវតែធ្វើកុំធ្វើលេងលេងចា៎ណាកុំធ្វើលេងលេងរហូតដល់បន្តិចទៀតឈួតដោយនៅប៉ាសទ័រឡើយចា៎ឈួតដោយនៅប៉ាសទ័រឡើយចា៎កុំលេងលេងឲ្យជឿអ្វីដែលគេនិយាយទុកមុនព្រោះគេចេញមកប្រាប់រហូតគាត់ឈ្មោះអីគេចាពីខាងលោកពូឈ្មោះអុករបុនក្រសួងអភិវឌ្ឍន៍ក្រសួងអភិវឌ្ឍន៍ជនបទអុករបុនមានប័ណ្ណចិត្តពីក្រសួងអស់លោកឯងជួយពាក់ដាលអ្នកមកដែរបើជាប្រតតចាថាតរុញគាត់ឲ្យដល់ហ្មងណាបើគាត់ធ្វើនេះនេះរឿងធំបងប្អូនធំលោកធំណាស់ប្រាប់ម្ដងទៀតណាកុំឈួតដោយដល់ប៉ាសើចាណាចាប់ដើមភ្លាមលឺថ្ងៃហ្នឹងចាប់ដើមថ្ងៃហ្នឹងភ្លាមតាក់តងឲ្យគេមកជីងដងទឹកភ្លាមជីស្រះដល់ខ្លួនឯងភ្លាមបន្ទុកទឹកចាគាត់ណា40យើងអត់ទឹកស្រះរីងអស់ហើយហ្នឹងចាឥឡូវចាប់ផ្ដើមអស់ហើយមានតែទឹកបដាលទេដែលវាអាចនៅបានចាអឺចាសសូមការចូលរួមពីខាងប្រិមនីស្ដាំបន្តិចលោកគ្រូគាត់ថាគាត់ចាំពី El Niño ដំបូងបំផុតហ្នឹងគឺលោកគ្រូយកមកញ៉ៃកាប់ពី2ឆ្នាំមុនប្រាប់មុនថាប្រជាពលរដ្ឋទាំងអស់គ្នាចាប់ដាំជីកម្ដងដាំដើមឈើឡើងវិញហើយបន្ទាប់ពីលោកគ្រូនិយាយហើយលោកគ្រូក៏បង្កើតកម្មវិធីតែដាំដើមឈើនៅឆ្នេរអូត្រេសហ្នឹងហើយហើយគាត់ថាឥឡូវមកមែនចាអីដែលយើងអាចដាល់លីសោះចាតែឥឡូវតំពាវនេះមួយទៀតស៊ុនណាមីដែលគេស្គាល់ស៊ុនណាមីពីខ្ញុំចាពីបងអូនបងចា El Niño ដូចជាឲ្យដាំកងខាំងបងស៊ុនណាមីបងចាស៊ុនណាមីបងអ្នកប្រាប់ឲ្យបងប្អូនយល់ថាស៊ុនណាមីគឺជាអ្វីចាចាចាលោកគ្រូជីស៊ុនណាមីមែនទេចង់បានគួចគ្រប់ប្រភេទតែញ៉េលោកគ្រូអាចចង្រៃលោកគ្រូនេះលោកគ្រូដាក់វានេះបងបកកែពេលអារឿងរួយខែមនេះចង់ហាយថាគ្រូភ្ជុះតើអីហើយចុះមិនមែនលោកគ្រូទេសនីថាគាត់អេលីអស់គាត់ចាំគាត់ឲ្យគាត់ស្គាល់យល់អត់ហើយនេះថាមេនឹងស៊ុននីមីហើយនឹងថាស៊ុននីមីនឹងមកចាប់មិញនឹងនោះល្អចាចាលត់ស្មៅឲ្យបងមើលទៅលត់មែនអីគាត់ទៅស្មៅនឹងមានអីមើលលត់មែនលត់ឲ្យដល់នេះអឺអើយលោកគ្រូមើលស្មាតើអីមើលពោះអឺមើលពោះតិចអត់មើលមើលណាម៉ែក៏ពងមើលណាអត់អីទេតិចតិចអត់ទេម៉ាក់ថាណូហ៎ឲ្យមើលពោះហ៎ម៉ាក់ថាណូហ៎ព្រោះថ្ងៃមុនតាទេហើយមកតាទេបាទតែខ្ញុំពីខាងបងផាប់ហ្វុង3គាត់ថាកូរ៉េខាងជើងមកវៀតណាមដើម្បីសេដ្ឋកិច្ចរស់ឡើងវិញឲ្យអាមេរិកជួយវិញចាវ៉ាវចាអឺចាំរីអត់ត្រូវការករេខាងជួយទៅមិញទៅវិញទៅមកដែរអឺតែហ៊ានមួយគីមខ្លាញ់ខ្លះគីមចឹងអត់ហើយផលគឺអាគីមវាសាំងរ៉ុកកេតបាញ់ទៅដល់អាមេរិកហើយចឹងបានអាមេរិកខ្លាញ់ឯងកុំភ្លើចាឯងកុំភ្លើគាត់មានអីទេឯងភ្លើអញបាញ់មែនហ្នឹងឯងអញសាករបងឲ្យវាទៅដល់មែនអូសាក់ហើយអើវាទៅដល់មែនអារ៉ុកកេតហ្នឹងក្បាលវាហ្នឹងគ្រាប់បាយប៉ារ៉ាម៉ាណូចាណាហើយមិនមែនចិត្តល្អមកបែរណានេះអាពិសាចមកនេះអ្នកលោកគ្រូអ្នកមីងគាត់ទេមកមិញគាត់ថាគាត់មកពីខេត្តតែគាត់ថាចេះអើយលោកគ្រូចាក់អីអើយបើអាចហ្នឹងបើសម្ដេចកំពុងតែស្ដាប់ណាឲ្យសម្ដេចហ្នឹងទៅចោះសិក្ខាសាលាមួយមួយហ្នឹងញ៉ៃឲ្យមែនតើណារឿងពួកអ្នកផឹកហ្នឹងឲ្យឈប់ផឹកញ៉ៃទៅលោកគ្រូញ៉ៃហ្នឹងអញ្ចឹងឈប់ផឹកហើយគាត់មិនញ៉ៃតើគាត់ញ៉ៃគាត់ថាឲ្យញ៉ៃជិះរឿយរឿយទៅអូគាត់ថាគាត់ញ៉ៃគាត់ដឹងមុនអាចារ្យអេទៅទៀតចាមិនក៏គេមិនដឹងបណ្ដាការងារគេរាប់លានប្រភេទគាត់ទៅយកមួយណាដាក់មួយណាចាំបាត់អស់លោកចវាយខេតអស់លោកមេឃុំមេភូមិនឹងឯងទៅអស់លោកអស់នឹងត្រូវចេញមកធ្វើការបាទអមេឃុំរងចាំសម្ដេចម្នាក់ឯងមិនកើតទេចាអស់លោកចេញមកប្រាប់វិធីទៅចា
ណាតាក់តងអអេស្កាបាទ័រអាអាម៉ាម៉ោយដំរីនឹងមកចោកមកចាណាចោកធ្វើធានាគីទឹកចាមានប្រវត្តិអីធានាគីទឹកក្រោយពេលដែលអេឌីយ៉ូវាកើតនឹងកើតឡានីញ៉ាក្រោយចាងាប់មួយជា2ទៀតចារៀងស្គួតស្គួតខ្លាំងបែបដល់តាមវាមកមកអត់ឈប់លិចស្រុកខ្មែរបងប្រាប់ឲ្យដឹងចានឹងគឺអីដែលកើតឡើងក្នុងពិភពលោកដោយសារការដែលយើងបំផ្លាញព្រៃឈើនឹងឯងចាណានិយាយចឹងនឹងដល់ទ្រីភាពទៀតចាតែគាត់រហូតជាងព្រមតែមិញនិយាយអត់ទាន់ចប់ចាគាត់ដាំមួយកណោទ្រីភាពជប់ធ្វើហាងសាំងប៉ាប៉ាទៅសុំបងយកអាលុយបោះលក់ចោលទាំងអស់ហើយយកមកសាង Rubber City ចា Rubber City មិនទៅអានេះគេបោះអង្គញាមករទ្ធីសាង Palm City ចំកាទីក្រុងចំកាចកាដងប្រេងមែនចកាតែមួយយ៉ាងទេតែមានសក់គ្រប់ដើមទឹកកដាលទឹកចុងទឹកយកទាំងអស់ចាសាងរោងចក្រផលិតស្រោមអនាម័យអូម៉ាអូម៉ាម៉ាអូម៉ាអូកស៊ូអានឹងកស៊ូចេះស្រោមអាមិនបានយើងយកអារបស់ដែលដូចអាក្របចន្ទទីចេញទៅ1គីឡូ2រៀលត្រឡប់មកវិញ5 7គ្រាប់3ដុល្លារនេះហើយឡើងថ្លៃហើយយើងនាំវត្ថុធាតុដើមអលោកមានលុយច្រើនអលោកសាងអស់នឹងទៅណាទូទាំងប្រទេសមកកន្លែងអា City Rubber នឹងឯងអាកុំប៉ានិតក្នុងស្រុកទៅចាសាងវាឲ្យឲ្យចប់ចុងចប់ដើមមិនមែនតែដាំហើយយកទៅឲ្យគេគេអ្នកផលិតមកត្រឡប់មកវិញថ្លៃមួយជា100ហើយយើងក៏ទៅគេលេងញ៉ាំទៅលើកទីហោះទៅអស់ទៅសាងហាងសាំងបណ្ណមួយប្រជាពលរដ្ឋអ្នកអ្នកគ្នាអត់ដឹងធ្វើអីមិនកើតអស់លោកមានខួរក្បាលនេះចាហើយគាត់មានលុយមានលុយមានខួរក្បាលនេះអ្នកស្រុកគ្នាអត់មានខួរយើងគាត់អត់ដឹងវាបាទវាខ្លាចចាអញ្ចឹងយកអាងប់មិនក៏បានណាមួយថ្ងៃលក់10លីត្រក៏ចំណេញណាហើយអត់ដីមកអញហាងសាំងមកអញត្រូវអត់មានត្រូវខាតអីណាអស់លោកអញ្ញាទាំងឡាយណែជួយដល់ប្រទេសជាតិយើងផងទៅធ្វើអីទៅណាកុំមកដណ្ដើមដោយ RCP 711ដែលវាដណ្ដើមប្រជាពលរដ្ឋថៃសូម្បីតែតាទៀក៏វាដណ្ដើមដែរវាដណ្ដើមសពគ្រប់បែបយ៉ាងអស់បើស្វែងកុំធ្វើអញ្ចឹងអីបាយឆាបាយចំហុយក៏ទៀសពអឺអស់ហើយណាជីវរដ្ឋធម្មតាមានអីរស់លើកឧទាហរណ៍ទ្រីភាពមួយណាដូចជាទ្រីភាពច្រើនដល់វាកាត់អីអាស្គាល់ឡើយចាំឈ្មោះគាត់ឡើងហុងសុយចំណែនគេចាអីមនុស្សចំណែនណាខ្ញុំដឹងខ្ញុំដឹងតែគាត់កាប់បន្តដល់ថាគាត់គាត់ដាំដាំឈើរហូតអើយយីភូយីផាន់អើយអើយអត់ទេណាគាត់រកគាត់ចាឯងក៏រកគាត់គាត់មកជួយ ABC ក៏ច្រើនដងដែរចាចាគាត់រកគាត់មែនតើណាចាប៉ុន្តែឲ្យគាត់ប៉ណ្ណឹងបានហើយ enough is enoughឆោណាណាសាងយកអានឹងមកមកឲ្យអូម៉ាថាមកដាំដាំកញ្ញុងឲ្យប្រិមិត្តអាយយកដៃអញធ្វើអីទៅតែដាំដាំកញ្ញុងឲ្យអញចាបានទេ10ឆ្នាំទៀតងាប់យកលុយទៅណោះយកពីកញ្ញុងហ្នឹងយកលេយកលេចាតែយកដៃអញយកទៅចិញ្ចឹមសัตว์យកដៃអញឲ្យដើមហ្នឹងទៀតចាចាអូបើជាប្រវត្តិដឹងគុណស្រឡាញ់ស្រឡាញ់ងាប់ចោលអីទាំងឡាយទាំងពួងកន្លងមកមានទាំងបុណ្យមានទាំងបាបរួមគ្នាចាអីក៏មានទាំងបុណ្យមានទាំងបាបដូចគ្នាចាតែយើងទុកបុណ្យហើយលៀងបាបចេញអស់ចាមានសេចក្តីសុខខ្លាំងនៅក្នុងចុងក្រោយនៃជីវិតរបស់មនុស្សម្នាក់ម្នាក់ចាក៏មែនចាចាលោកគ្រូសុំចូលរួមបន្តអត់ក៏ទេអត់ក៏មិនកុំនិយាយអារម្មណ៍វាកំពុងតែអ៊ីនអ៊ីនជាមួយនឹងបងយាយអូយលោកគ្រូកែចាគេកំពុងឆ្ងង់អារម្មណ៍ថាខំបងស្ដាប់បងយាយឡើងផ្លឹកជន់ឡើងវ៉ាផ្លឹកដល់កមែនអញនិយាយចប់ហើយអត់តលោកគ្រូសុំពីខាងប្រុសអត់សុំគួយក្អែកនេះវិញអ
ាសវៈទេអូអាសវៈឯងនៅជិតមេជ័យទៀតហើយជំនឿនៅជិតមេជ័យទៀតនេះដល់គ្រូពីខាងព្រះមនីសតពីបងនេះយកចៅមាណពក៏ថាគាត់តែជីកក្តាមហើយក៏ថាខ្ញុំតែជីកក្តាមខ្ញុំឆ្ងល់ណាស់ថាក្តាមឥឡូវរត់មានមិនក៏ជ្រៅម៉េចមានកន្លែងជីកក្តាមហ្នឹងក្តាមមានមានចាមានក្តាមមែនចាគាត់ទៅជីកក្តាមគាត់ឆ្ងល់ថាមិនរត់ក្តាមឥឡូវវាជ្រៅចម្លែកដែរបងចាក្តាមវាជីកក្តាមដល់វាជ្រៅហ្នឹងចារត់ឡើងចាមានខ្លាចក្តាមចាហ្នឹងហើយហើយដល់ពេលចឹងគាត់ថាគាត់គិតមើលទៅតែមិនដឹងថាគាត់ប៉ັດក្តាមឆ្លាតជាងមនុស្សទៀតព្រោះវាដឹងថារាំងស្ងួតទៅវាខំផឹងជីករុងទៅឡើងជ្រៅជ្រៅចឹងយើងកែជីកហ្នឹងគឺដឹងថាវារៀងជ្រៅជាងរដងហ្នឹងហើយបបាក់បន្តិចចាតែពួកយើងចាបោះប្រុសទាំងឡាយរុនក្តាមជ្រៅបាក់ជីកយើងញ៉ាំកែបចាញ៉ាំត្រីវាអត់នៅក្នុងរុនតែអីដែលវាជ្រៅជ្រៅរបស់មនុស្សវិញគឺចាំអូយខ្ញុំខំខ្ញុំខំខ្ញុំខ្ញុំខ្ញុំទៀងលហូតបងមួយថ្ងៃអូយតែអត់ទៅយើងអាចខំអ៊ីនវិញអាចខំអត់ទេទីមានអីថ្មីខ្ញុំដាក់ខ្ញុំដាក់ខ្ញុំថាខ្ញុំខុសប្រាកដនឹងការថាអូទៀងទៀតកាមេរ៉ាមែននិយាយចឹងចឹងឲ្យសោយទៅត្រូវទៅចាអរគុណពីកម្មវិធីសុំពេលសម្រាប់មកផ្លែសិនណាព្រមស្ដាប់ឲ្យយើងចាំអីណាណាយចឹងចឹងចាប្រឹងចឹងឲ្យគ្រូនិយាយជ្រៅជ្រៅនឹងខោខោពុវៀនហ្នឹងឯង2ដងនេះហ្នឹងឯងមិនវែងវាមិនជ្រៅចាឥឡូវព្រះមន្តស្ដាប់បើយើងខ្ញុំ